ជំរាបសួរលោកគ្រូខ្ញុំបាទខ្ញុំមិនមែនបណ្ឌិតនឹងនេះមកបង្ហាញពីការងារពីធំទី1 user management requirement ដំបូងគឺយើងបើកកម្មវិធីយើងហើយតើមកយើងបើក terminal តាមនេះយើងវាយ command HMI តាមនេះយើងវាយ command pwd នេះ user របស់ខ្ញុំមិនណាតាមនេះខ្ញុំធ្វើការ add user ចូលហើយបើ command sudo user add minute no /bin /bas តាមនេះ enter កន្លែងនេះគឺយើងត្រូវដាក់ password ថ្មីឧទាហរណ៍ខ្ញុំដាក់ password ចូល enter ខ្ញុំវាយ password user ចាស់ចូលបន្តមកទៀតគឺយើងប្រើ command ដើម្បីដាក់ password ឲ្យ user ឥឡូវនេះគឺយើងប្រើ command sudo passwd មិន user តើមកយើងដាក់ password ឥឡូវយើងបានដាក់ password ទៅលើ user របស់យើងadd បញ្ចូលថែមមួយនឹងរួចរាល់ហើយបន្តមកទៀតគឺយើងធ្វើការ login ចូល user ដែលយើងបាន add ចូលហ្នឹងគឺយើងប្រើ command su មិនណាយើងដាក់ password ដែលយើងបានដាក់បញ្ចូលនេះគឺ user របស់យើងគឺបានចូលហើយបន្តមកទៀតគឺយើងធ្វើការឆែកមើលវាយើងវាយ command pwd នេះគឺយើងនៅក្នុង user មិននៅក្នុង home បន្តមកទៀតគឺយើងប្រើ command mkd ដើម្បីបង្កើត file txt មួយខ្ញុំធ្វើការវាយវាចូល mkd ដូច file នេះគឺខ្ញុំដាក់ឈ្មោះ au30.txt ខ្ញុំធ្វើតមកយើងធ្វើការ ls ចូលទៅមើលវាបន្តមកទៀតគឺយើងធ្វើការ exit ចេញពីក្នុង user នេះដើម្បីចូលទៅ user ដើមជាងវិញយើងវាយ exit តាមទៀត command ចុងក្រោយគឺ command cat /etc/passwd ហើយបន្តមកទៀតគឺយើងវាយ command pwd ម្ដងទៀតបាទចឹងការងារmidterm ទី1មានដំណឹងគូអរគុណលោកគ្រូ